ទស្សនវិនិច្ឆ័យទីក្រုပ်ស្វាកម្មការកិច្ចសំភារតាមប្រព័ន្ធអនឡាញតាកតងទៅនឹងដំណើរការនៃការបោះឆ្នោតលើកទី1ឬបោះឆ្នោតឡើងវិញដើម្បីជ្រើសរើសក្រុមប្រឹក្សាក្រុងកំពង់សោមនៃខេត្តប្រស័យអនុឆ្នាំ2025បាទប្រធានបណ្ឌិតកិច្ចសំភាររបស់យើងនៅថ្ងៃនេះគឺការជុំបញ្ជីគណៈបច្ចេកទេសយោបាយឆွေးឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឆွေးឈ្មោះសម្រាប់ការបោះឆ្នោតលើកទី1ដើម្បីជ្រើសរើសក្រុមប្រឹក្សាក្រុងកំពង់សោមនៃខេត្តប្រស័យអនុ ឆ្នាំ2025ដែលមានវាគ្មិនឯកត្យោគឺលោកភិវរៈលោកជាប្រធានយុគឋានសេវាកម្មច្បាប់និងវិវទកម្មនៃអគ្គនយុគឋានសេវាកម្មច្បាប់និងបច្ចេកទេសខ្ញុំបាទសូមជម្រាបសួរបាទសូមជម្រាបសួរបណេតបាទដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមអនុញ្ញាតចាប់ផ្តើមនៅសំណួរទី1តែម្ដងបាទជាដំបូងចង់ជម្រាបសួរថាតើគណៈបកនយោបាយគួរធ្វើបែបណាដើម្បីអាចមានសិទ្ធចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតនេះបាទ បាទសូមអរគុណជាដំបូងខ្ញុំបាទសូមគោរពទូរដ្ឋសេនិកជនទាំងអស់ជាទីគោរពបាទច្បាស់ណាស់ដើម្បីអាចចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតលើកទី1ដែលជាការបោះឆ្នោតឡើងវិញដើម្បីបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាក្រុងកំពង់សោមនៃខេត្តប្រសេនុគណៈបាក់ចាំបាច់ណាស់គឺត្រូវតែបានចុះបញ្ជីត្រឹមត្រូវនៅក្រសួងមហាផ្ទៃ ស្របតាមច្បាប់ស្ដីពីគណៈបកយោបាយគណៈបកយោបាយត្រូវបំពេញលក្ខខណ្ឌនិងបែបបទស្របតាមច្បាប់ស្ដីពីច្បាប់បោះឆ្នោតនិងតាមបទបញ្ជានិងនីតិវិធីដែលបានកំណត់ដោយគយជបបាទបាទដោយឡែកតើគណៈបកយោបាយត្រូវបំពេញបែបបទនិងលក្ខខណ្ឌអ្វីខ្លះដើម្បីសូមចូលបញ្ជីគណៈបកយោបាយឆွေးឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឆွေးឈ្មោះនោះបាទបាទសូមអរគុណចំណុចនេះសំខាន់ណាស់បាទ ដើម្បីសូមចុះបញ្ជីគណៈបុគ្គលនយោបាយចូលឈ្មោះបុគ្គលឆ្នោតនិងបញ្ជីបេតិកជនចូលឈ្មោះគណៈបុគ្គលនយោបាយត្រូវបំពេញលក្ខខណ្ឌនិងបែបប័ត្រដូចតទៅបាទគឺគណៈបុគ្គលនយោបាយត្រូវបំពេញពាក្យសុំចុះបញ្ជីគណៈបុគ្គលនយោបាយចូលឈ្មោះបុគ្គលឆ្នោតនិងបញ្ជីបេតិកជនចូលឈ្មោះជ្រើសរើសក្រុមប្រឹក្សាសម្រាប់ការបោះឆ្នោតលើកទី1ដែលយើងហៅថាទម្រង់បែបប័ត្រលេខ1008ដែលកំណត់ដោយគូជួបចំនួន2ច្បាប់បាទហើយ ពីសូមចុះបញ្ជីនេះត្រូវចৌហាត់តេលេខាដោយប្រធានគណៈបុលនយោបាយឬតំណាងដែលបានទទួលការផ្ទេសិទ្ធពីប្រធានគណៈបុលនយោបាយជាលេខអសចំពោះការផ្ទេសិទ្ធនេះមិនអនុញ្ញាតឲ្យផ្ទេសិទ្ធបន្តបានឡើយលើកលែងតែមានក្នុងលិខិតផ្ទេសិទ្ធនេះមានខ្លឹមសារអនុញ្ញាតឲ្យផ្ទេសិទ្ធបន្ត ពីសូមចុះបញ្ជីគណៈបកនយោបាយចូលឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនចូលឈ្មោះបោះឆ្នោតជ្រើសរើសក្រុងរក្សាក្រុងកំពង់សោមនៅខេត្តព្រះសីហនុគណៈបកនយោបាយត្រូវភ្ជាប់មកជាមួយនៅឯកសារចំនួន8ទី1គឺសេចក្តីចម្លងលិខិតបញ្ជាក់ការចុះបញ្ជីគណៈបកនយោបាយនៅក្រសួងមហាតីជាសេចក្តីចម្លងប្រកាសស្ដីពីការចូលឈ្មោះគណៈបកនយោបាយនៅក្រសួងមហាតី ដែលមានបញ្ជាក់និចានពកលកម្មនៅអង្គភាពច្រកចែងចូលតែ1នៃរដ្ឋបាលរាជធានីឬខេត្តឬការិយាល័យច្រកចែងចូលតែ1នៃរដ្ឋបាលក្រុងស្រុកខណ្ឌបាទហើយទី2នោះគឺឈ្មោះគណៈបុណិយោបាយជាអសរពេញអសរកាត់និងសញ្ញាសម្គាល់គណៈបុណិយោបាយទី3គឺអាស័យដ្ឋាននៃទីស្នាក់ការកណ្ដាលរបស់គណៈបុណិយោបាយនិង អស័យដ្ឋានទីស្ដនការរបស់គណៈបកនយោបាយនៅខេត្តឬក្រុងទី4បញ្ជីរាយនាមបេតិជនឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាលើកទី1ហើយបញ្ជីនេះត្រូវមានចំនួនបេតិជនពេទ្យសិទ្ធិនិងបរំងដែលមានចំនួនបេតិជនយ៉ាងតិច2ដងនៃចំនួនអាសនៈក្រុមប្រឹក្សាក្រុងកំពង់សោមនៃខេត្តប្រសេនុបបាទទី5គឺ លិខិតបញ្ជាពីអាជ្ញាធរខុមសង្កាត់អំពីការមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនៃការិយាល័យបោះឆ្នោតណាមួយក្នុងខុមសង្កាត់ដែលសម័យបេតិកជននោះបានចូលឈ្មោះបោះឆ្នោត D6 គឺសេចក្តីប្រកាសរបស់គណៈបកយោបាយថាចូលរួមការបោះឆ្នោតនឹងទទួលយកលទ្ធផលនៃការបោះឆ្នោតដែលប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌និងចូលរួមអនុវត្ត ច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រមពេទ្យក៏ដូចជាច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងលំដាងរាជនិងច្បាប់ស្តីពីវិសោធនកម្មនៃច្បាប់បោះឆ្នោតច្បាប់ស្តីពីគណៈបកនយោបាយនិងប័ណ្ណបញ្ជានីតិវិធីស្តីពីការបោះឆ្នោតជ្រើសរើសក្រមពេទ្យនិងក្រមសុខាភិបាលរបស់គូច្បបបាទទី7គឺសេចក្តីប្រកាសរបស់បេតិជនយល់ព្រមឲ្យគណៈបកនយោបាយ ផ្សេងតាំងខ្លួនជាបេតិកជនដើម្បីឈរឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាក្រុងកំពង់សោមនៃខេត្តព្រះសីហនុហើយចំណក្រោយនោះគឺទី8នោះគឺលិខិតទេសិទ្ធ២ប្រធានគណៈបកនយោបាយក្នុងករណីប្រធានគណៈបកនយោបាយលុបធ្វើការទេសិទ្ធជូនបាទ បាទអរគុណច្រើននៅលោកបានជួយពន្យល់តេតឹងទៅនឹងបែបបົດក៏ដូចជាលក្ខខណ្ឌដើម្បីសូមជួយបញ្ជីគណៈបកនយោបាយជួយឈ្មោះបោះឆ្នោតក៏ដូចជាបញ្ជីបេតិជនបាទដល់តេតឹងទៅនឹងភាពមានសិទ្ធិជាបេតិជនវិញថាតើបេតិជនត្រូវមានលក្ខខណ្ឌអ្វីខ្លះបាទបាទសូមអរគុណចំណុចនេះក៏សំខាន់ផងដែរបាទប្រជារដ្ឋខ្មែរទាំងពីរភេទដែលមានបំណងចូលឈ្មោះជាបេតិជនបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាក្រុងកំពង់សោមនៃខេត្តប្រសើរឥនុ ត្រូវបំពេញលក្ខខណ្ឌនិងលក្ខណៈសម្បត្តិចំនួន4បាទទី1នោះគឺគាត់ត្រូវមានសញ្ជាតិខ្មែរពីកំណើតទី2មានអាយុយ៉ាងតិច25ឆ្នាំគិតដល់ថ្ងៃបោះឆ្នោតទី3គាត់ត្រូវតែមានសិទ្ធិបោះឆ្នោតនិងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់តាមលក្ខខណ្ឌដែលកំណត់ដោយច្បាប់ស្តីពីការបោះឆ្នោតជារឹសក្រមរក្សាបាទហើយចំណុចទី4នោះគឺ គាត់ត្រូវតែបានអនុវត្តសិទ្ធិបោះឆ្នោតដោយបានបោះឆ្នោតសម្រាប់ការបោះឆ្នោតជាសកលលើកចំក្រោយដែលរៀបចំឡើងដោយគ.ជ.ប.លើកលែងតែករណីដែលការដែលគាត់មិនបានអនុវត្តសិទ្ធិបោះឆ្នោតនេះមានមូលហេតុសមស្របបាទបាទពាក្យប៉ុនទៅនឹងដំណើរការនៃការចុំបញ្ជីគណៈបណ្ឌ្យយោបាយជួយឈ្មោះបោះឆ្នោតនិងបញ្ជីបេតិកជនជួយឈ្មោះថាតើនឹងចាប់ផ្ដើមនៅពេលណាហើយនឹងបញ្ចប់នៅពេលណាដែរបាទបាទ នេះឯពេលវេលានេះគឺសំខាន់ណាស់បាទនៅសុំឲ្យគណៈបុយោបាយដែលមានមំណងចូលរួមប្រកួតប្រជែងហ្នឹងគាត់យល់ដឹងច្បាស់អំពីការបោះឆ្នោតໃນការដាក់ពាក្យសុំបាទអញ្ចឹងទេនៅក្នុងដំណើរការនៃការចូលបញ្ជីគណៈបុយោបាយចូលឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនចូលឈ្មោះគឺចាប់ដើមពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024និងបញ្ចប់នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2024បាទហើយ ការតតួតទួលពាកសុំចុះបញ្ជីគណៈបកយោបាយនិងបញ្ជីបេតិកជនឈោឈ្មោះនោះគឺមានរយៈពេល5ថ្ងៃបាទគឺធ្វើរៀងរាល់ថ្ងៃពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង11 30បាទរីឯពេលរសៀលចាប់ពីម៉ោង14ដល់ម៉ោង17 30នាទីខ្ញុំសូមបញ្ជាក់ជូនផងដែរថាការដាក់ពាកសុំចុះបញ្ជីគណៈបកយោបាយនិងបញ្ជីបេតិកជនឈោឈ្មោះគឺ ធ្វើឡើងនៅគណៈកម្មការរៀបចំការបោះឆ្នោតខេត្តព្រះសីហនុបាទបាទឯកសារទៅពេលវេលារបស់យើងមានកំណត់ជាចុងក្រោយថាតើលោកមានអ្វីចាសាឬមកទេផ្ដាំផ្ញើសម្រាប់ប្រតិភនប័ត្រនេះដែរឬទេបាទបាទសូមអរគុណជាចុងក្រោយនេះខ្ញុំសូមអပៀវនីយដល់គណៈបកយោបាយទាំងអស់ដែលមានបំណងចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតជ្រើសរើសក្រុងរដ្ឋសាក្រុងកំពង់សោមនៃខេត្តពិសេសអនុខាងមុខនេះសូម រៀបចំបែបបត់ឲ្យបានត្រឹមត្រូវបាទដើម្បីយកទៅដាក់ពាក្យសុំនៅគណៈកម្មការរៀបចំការបោះឆ្នោតខេត្តព្រះសីហនុបាទអញ្ចឹងខ្ញុំសូមអរគុណលោកផងដែរសូមឲ្យគណៈបកយោបាយទាំងអស់ចូលរួមគ្រប់ច្បាប់បោះឆ្នោតក៏ដូចជាប័ណ្ណជានិងនីតិវិធីរបស់គយច្បងនិងក្រមសុខាភិបាលផងដែរបាទសូមអរគុណបាទ ប <laughs> yeah ាទអរគុណច្រើនលោកភិវរៈដែលបានចំណាយពេលវេលាដ៏មមានញឹករបស់លោកចូលរួមជាមួយនឹងកិច្ចសម្ភាររបស់យើងនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទបាទសូមអរគុណបាទទស្សនិកជនជាទីគោរពកិច្ចសម្ភារតាមប្រព័ន្ធអនឡាញរបស់យើងនៅពេលនេះបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទរួមនឹងក្រមការងារផ្សាយសូមអរគុណសូមជម្រាបលា